គ្រប់អត់មានបំពេញព្រះអង្គព្រះបិតាឡើយក្រាបទូល សាធុ សា សាធុសាធុ បងឆ្នាំខាលកន្លងផុតទឹកក្រោមការថែរក្សារបស់ម្ចាស់បងតើប្រជាទាំងអស់បានសុខកាយសំពោសប្បាយយ៉ាងណាហើយក្រាបទូល បបិទ្ធម្ចាស់អូនអន្លើនៃការតានិងការរស់នៅប្រជានុរាស្ត្រទាំងអស់រស់នៅសុខកាយសប្បាយចិត្តទាំងការហូបទាំងការវិវៈបំរុងតាមប្រពៃណីជាតិធ្វើទានរក្សាសិលមានព្រមវិហារធម៌ចេះរួបរวมតាមគ្នាជាតិមាតុភូមិតទៅនេះម្ចាស់បងនឹងទូលថ្វាយឲ្យបានអត់អន់នៅចំណុចដែលធ្វើបាននិងចំណុចដែលនៅសេសសល់ខ្លះណាម្ចាស់អូន ព្រះណែម្ចាស់បង សាធុ